បាទនេះគឺជា link ប្រឡងអនឡាញមើលតិចសម្រាប់ខែមិថុនាសម្រាប់កូនកូនដែលប្រើទូរស័ព្ទដៃ iPhone បើសិនជាកូនចុចលើ link នេះ direct តែម្ដងឧទាហរណ៍លោកគ្រូចុច direct តែម្ដងទូរស័ព្ទដៃ iPhone ខ្លះនៅពេលដែលកូនកូនចុចលើ link សម្រាប់ចូលទៅប្រឡងចេញផ្ទាំងបែបនេះបើសិនជាចេញផ្ទាំងបែបនេះមានន័យថាយើងកំពុងតែបើកនៅលើ Safari ដើម្បីបើក link ចូលប្រឡងតាម Google Chrome បានកូនគ្រាន់តែចុចលើសញ្ញាចុច3ខាងលើនេះបន្ទាប់មកទៀតកូននឹងឃើញមានពាក្យថា Open in Chrome បាទនេះ Open in Chrome នេះសម្រាប់តែទូរស័ព្ទដៃ iPhone កូនកូនមួយចំនួនដែលពេលដែលកូនចុចលើ link ប្រឡង direct តែម្ដងហើយ load មកចេញផ្ទាំងបែបនេះមានន័យថាយើងកំពុងតែបើកតាម Safari អញ្ចឹងដើម្បីផ្ដល់ភាពងាយស្រួលកូនត្រូវចុចលើសញ្ញាចុច3ខាងលើនេះមកទៅមកទៀតរើសយក Open in Chrome Open in Chrome មកមានន័យថាយើងបើក link ប្រឡងចូលតាម Google Chrome យើងបើកតាម Google Chrome ផ្ដល់ភាពងាយស្រួលច្រើនព្រោះកាត់បន្ថយបញ្ហារអាក់រអួលមួយចំនួនដែរបាទបាទអរគុណច្រើនចំពោះវីដេអូនេះគឺមានតែប៉ុណ្្នេះទេបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយបន្តទៀត។